ជុកសភាបាទចូលក៏ញ៉ាំបាទលើកឲ្យស៊ីឡងបាទឆ្វេងដាច់ទៅ2 1អាយ៉ាបាទឆ្វេងដល់13រូបក៏បាទដូរមកឆ្វេងទៀតបាទដារ៉ូរស្មីបាទរាជីងឥឡូវដូរចេញវិញហ្នឹងបាទដូរដារ៉ូដាក់វឌ្ឍនាបាទសែមវឌ្ឍនាដែលជាដៃប៉ាសេមៀតមៀតដៀងដែរណាសេវាទៅហើយចេញក្រៅបាទឲ្យពីរៈស្មីតែសេវាចេញពីបាកាឡាកគូសគុណសុគន្ធមកហើយបាទចូលកញ្ញាំរៈស្មីលើកឲ្យដារ៉ូទូលរនាំងទៅហើយបាទដារ៉ូអាអាចមានសិទ្ធិទីបាទបើសិនជាកោះកុងឈ្នះដឹងតែមានអូនសិតអូតូហើយ5បាទលេងសម្រាប់ដល់ថ្ងៃនេះហើយមិនទាន់មានសិទ្ធិទី5នៅឡើយទេចូលថ្នាក់អីយ៉ាងបាទសវេបានដកឲ្យដារ៉ូអាដារ៉ូបាទដារ៉ូឆ្វេងបាទដារ៉ូនេះគឺដារ៉ូឆ្វេងបាទស្បាត់ឆ្វេងរិទ្ធដារ៉ូទៅបាទរៀងឲ្យដាច់បន្ទុកឆ្ងាយបន្តិចបាទស្វ័យរៀងស៊ីបាទដារ៉ូអូយយ៉ាងមិនចេះកោះកុងថាចង់ចង់តម្លាក់ឲ្យបានតាមបន្ទុកស្មើចាំលេងចាំលេងដឹងហើយ20ទល់នឹង23អាខុសគ្នាតែ3បន្ទុកទេឡើងទៅ2បន្ទុកទៀតចាប់ផ្ដើមជក់ចិត្តហើយសេវាទៅឲ្យចូលកញ្ញាំរតនាលើកឲ្យលីសីហាចេញក្រៅបាត់នោះយ៉ាងមិនចេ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 ះឥឡូវនេះជុកសុភាដូរចូលវិញហើយបាទ21 23អត់បានទេដៅនៅឡើយទេហើយសម្រាប់ភ្នំពេញនោះគឺភ្នំពេញអេនោះគឺគេកក់ក្ដៅហើយគេអាចថាកក់ក្អីឡើងនៅការវាបន្តឲ្យចូលញ៉ាំលើកឲ្យដារ៉ូអូយបាទសួនច័ន្ទរ៉ូលើករៀងឆ្ងាយទៅបន្តិចអឺសោកស្ដាយវិញនេះ22 23ល្អមើលហើយអើសេវាចេញពីកីឡាករលីសីហា សីហាចូលកញ្ញាំសូលេងលើកឲ្យរយៈស្មីបៃរនាំងប៉ះអង្គតែនទៅហើយ22 24 22 24សេវាពីសុនច័ន្ទរ៉ូវាយហើហើយចូលថ្នាក់ចំសុភារៀងមកវិញទៅក្រោយលើកឲ្យជុកសុភាចប់សពគ្រប់បាត់ទៅហើយជ័យជំនះនៅសិតទី2នេះបាននៅខាងក្លឹបបាល់ទាត់ស្នងការនគរបាលខេត្តបាកោះកុងដោយលទ្ធផល25ទល់22រងចាំទស្សនានៃការប្រកួតសិតបន្តអនុញ្ញាតសម្រាប់ជំថកម្មទីបន្តិចសិន បាទលើបានបន្ទុបាទគឺ21ទល់19បាទថ្ងៃនេះបាទសួនច័ន្ទរ៉ូក៏ជួបជាមួយនឹងឥនទ្រីពីខេឌូវិញបាទសេវាចេញពីឥនទ្រីពីខេឌូឌូចេញក្រៅបាទហើយបាទលើសេវាចេញពីសួនច័ន្ទរ៉ូអត់ឆ្លងដែរបាទលើសេវាពីសុគន្ធចូលកញ្ញាំលើកឲ្យស៊ូដាជាប់រនាំងណែនទៅហើយ 23ទល់នឹង20នេះសេវាពីសុគន្ធចូលកញ្ញាំលើកឲ្យដារ៉ូច្រកទៅឲ្យដារ៉ូបាទហើយយើងមិនចេះឥឡូវដូរប៉ាសេ2ហើយបាទដូរប៉ាសេ2ហើយបាទប៉ាសេ2តែម្ដងបាទសែមវឌ្ឍនាមួយសួនច័ន្ទរ៉ូមួយដាក់ប៉ាសេ2ដល់ស្មាត់វាយអត់ដាច់ឥឡូវដាក់ប៉ាសេឲ្យវាយវិញចូលកញ្ញាំសុភាអឺ22ទល់នឹង23 22ទល់23បាទមកសេវាពីសុភាអឺវឌ្ឍនាវឌ្ឍនាមកចូលកញ្ញាំសុភាលើកឲ្យជុកសុភាចូលថ្នាក់អត់នៅទេបាទ24ទល់22ហើយ បាទសេវាចេញពីលីសីហាបាទសិតនេះសិតទី3ណាទៅហើយចូលកញ្ញាំលើកឲ្យដាក់រយអូអត់ទេតាមមកដល់ទេឥឡូវនេះបន្ទុក23ទល់24ឱកាសផ្ដាច់ក៏ដូចជាឱកាសតាមស្មើមកគ្រាប់ចុងក្រោយផ្ដាច់បាននៅសិច3នេះឬក៏អត់ឬមួយក៏យកឈ្នះតាមស្មើវិញបាទហើយសេវាចេញពីស្វាយរៀងចូលកញ្ញាំសុភាលើកឲ្យជុកសុភាជ័យជំនះនៅសិតទី3នេះបានទៅខាងក្លឹបបាល់ទះស្រង់ករតានគបាលខេត្តកោះកុងដោយបន្ទុក25ទល់នឹង23រងចាំទស្សនានៃការប្រកួតសិតទី3ទី4ទាំងអស់គ្នាកីឡាករបើឆ្វេងទាំង4តែម្ដងណាស៊ូលេងនេះក៏ឆ្វេងដារ៉ូក៏ឆ្វេងរស្មីក៏ឆ្វេងបាទសួនច័ន្ទដារ៉ូនេះក៏ឆ្វេងដែរសិតតែឆ្វេងបាទឆ្វេងទាំង3ឆ្វេងទាំង4ឬមិនឆ្វេងទាំង4ឥឡូវសេវាចេញពីជុកសុភាជុកសុភាមកហើយបាទចូលកញ្ញាំស៊ូលេងលើកឲ្យដារ៉ូដារ៉ូឆ្វេងឥឡូវមានការសុំតវ៉ាឆែកវីដេអូ challenge ថា block touch បាល់ប៉ះដៃ21ស្មើហើយសិតទី4នេះបាទតាមស្មើវិញហើយចាំមើលថាតើស្វាយរៀងអាចយកឈ្នះមួយសិតដើម្បីទៅកាត់ស្ក្រេននៅសិតទី5បានដែរឬយ៉ាងណាសេវាពីនរិនស៊ីណាតស៊ីណាតទៅហើយបាទចូលក្រញាំជឹមសុភាលើកឲ្យរតនាបោះបញ្ចូលអីយ៉ាយកបានវិញណារ៉ូផ្ទះស្រាលស្រាលទេលើកឲ្យជុកសុភាចេញក្រៅវត្តអីយ៉ាមិនទេ បាទណារ៉ូថាសុំតវ៉ាឆៃវីដេអូ challenge ទៅតើបាល់ចេញឯលោកគ្រូអាយ៉ាងម៉េចចេះចេញឬក៏ចូលបាទបើចេញគឺបាទនាំមុខពីស្វាយរៀងវិញស្វាយរៀងត្រូវការជ័យជំនះជាចាំបាច់ដើម្បីឡើងទៅការស្ក្រេននៅសិតទី5បាច់បាទចង់សិតបាច់បាទឥឡូវនេះ22ទល់នឹង21សេវាចេញពីគូសុគន្ធរបស់កោះកុង ចូលរញ៉ាំស៊ូលេងលើកឲ្យដារ៉ូសាឡាទេងដារ៉ូ22ស្មើរវត្ត22ស្មើឥឡូវនេះទេវ៉ាចេញពីដារ៉ូហាហាចូលត្រាក់ជុកសុភាជុកសុភាស្វេបានលើកឲ្យស៊ូលេងវាយចេញក្រៅបាទស៊ូលេងអូយបាទស៊ូលេងមិនកុំមកវាយយកដៃទៅ អើស្ដាយអើយសែនស្ដាយឱកាសយកបន្ទុកដល់មុខវិញឥឡូវនាំមុខពីកោះកុងដដែល23ទល់នឹង22លលិសេវាចេញពីរតនាចូលថ្នាក់ស៊ីណាតលើកឲ្យស៊ីណាតពីលើវាងនេះវ៉ាស៊ីណាតអត់ចំភ័យណាវ៉ាស៊ីណាតវាយម្ដងម្ដងតែតែពិបាកឬជាប់បាំងតិចនៅមកគ្រាប់នេះគាត់សេវាចេញពីណារ៉ូ ចូលក្រញាំបាទរតនាលើកឲ្យរតនារតនាជាប់បាំងអូយបាទលោតមួយផ្លោតអាវរ៉េណារ៉ូរៀងតើកដៃអត់តាន់លាក់ចូលកលាក់ដៃបាទហើយបាទ24 match point អា match point ហើយបាទសេវាចេញពីសុភាសុភាចូលកញ្ញាំស៊ូលេងលើកឲ្យដារ៉ូ 24ស្មើបែកទំនងឯងហើយសេវាទៅឲ្យចូលកញ្ញាំរតនាលើកឲ្យជុកសុភាជុកសុភាចូលកញ្ញាំស៊ូលេងលើកឲ្យស៊ីណាតស៊ីណាតចូលកញ្ញាំដកកែវិញបាញ់បញ្ចូលអឺបោះតែបាត់ទៅហើយពីជុកសុភានាំមុខវិញហើយ set point បានមកខាងស្វាយរៀង25ទល់នឹង24ណែ បងប្អូនប្រិយមិត្តចូលរួមទស្សទាយថាមានសិនទី5អត់បាទគូនេះស្វិតស្វាញគ្នាតាំងពីដើមសិនបាទតាំងពីដើមប្រកួតទី1សេវាទៅហើយបាទចូលក្រញាំបាទសុភាលើកឲ្យរតនា25ស្មើបាទ25ស្មើបាទលើសេវាចេញពីជុកសុភាចូលថ្នាក់បាទណារ៉ូលើកឲ្យដារ៉ូដារ៉ូ បាទលើសេវាមកឲ្យពីជុកសុភាចូលកញ្ញាំដារ៉ូលើកឲ្យរិនដារ៉ូដារ៉ូបាយររាំងចេញក្រៅដល់26ស្មើសេវាទៅឲ្យពីស៊ីណាតចូលកញ្ញាំសុភាលើកឲ្យរតនាច្រកបាទទៀតហើយបាទរតនា27ទល់នឹង26បាទស្វាត់បាទលេសេវាពីសុគន្ធគូសុគន្ធមកហើយបាទសុគន្ធសុគន្ធចូលថ្នាក់បាទស៊ីណាតណាពីលេពីលេបាទហើយសំណាញ់បាទសំណាញ់ពីសុនចន្ទរោជ័យជំនះបាននៅខាងក្លឹបបាល់ទះស្នងការដ្ឋាននគរបាលខេត្តកុងកោះកុងបាទយកឈ្នះដោយលទ្ធផល3សិតទល់នឹង1សិតទី4នេះ28ទល់នឹង26បាទអរគុណបងប្អូនប្រិយមិត្ត។